សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបដំឡើង Active Directory នៅលើ Windows Server 2012 R2 អូខេហើយសួរថាអីគេទៅគឺជា Active Directory មិនចាំបាច់ install វាទៅអីអូខេ Active Directory ហ្នឹងគឺជាការរៀបចំ store object នៅលើ network យើងអូខេហើយគេទៅគឺជា object នៅលើ network object នៅលើ network យើងហ្នឹងគឺ user account computer account share folder ឬក៏ printer អីជាដើមយើង store វានៅលើ network ដើម្បីឲ្យវាមានភាពងាយស្រួលក្នុងការគ្រប់គ្រងអូខេឥឡូវដើម្បីកុំឲ្យចំណាយពេលយូរយើងបើក Windows Server យើងទាំងអស់គ្នាដើម្បីធ្វើការដំឡើងវាអូខេឥឡូវសូមដាក់ឲ្យវាធំបន្តិចអូខេមុននឹងអាចធ្វើការដំឡើងលើ Active Directory យើងបានទី1យើងត្រូវដាក់ IP address ដែលជាលក្ខណៈ static ទី2យើងត្រូវដូរឈ្មោះ counter របស់ server យើងនឹងអូខេឥឡូវយើងដាក់ IP ជាលក្ខណៈ static សិនអូខេដើម្បីដាក់បានយើងមកមើលខាងក្រោមផ្នែកខាងក្រោមខាងស្នាមនេះយើងឃើញដូចជាមានរូប desktop មួយយើង right click លើវាទៅហើយយើងយកពាក្យមួយដាក់ថា open network and sharing center អូខេចុចលើវាទៅអូខេបន្ទាប់មកយើងត្រូវយកពាក្យមួយទៀតដាក់ថា ethernet អូខេចុចលើវាបន្ទាប់មកយើងចុចលើពាក្យមួយទៀតដាក់ថា properties ហើយយើងនឹងឃើញពាក្យមួយដាក់ថា internet protocol version 4អូខេយើង select លើវាទៅហើយចុចលើពាក្យមួយទៀតដាក់ថា properties អូខេហើយត្រង់នេះដើម្បីដាក់ IP ជាលក្ខណៈ static បានយើងត្រូវយក option ខាងក្រោមនេះគឺ use the following IP address អូខេយើង select លើវាទៅហើយយើងអាចដាក់ IP ជាលក្ខណៈ static បានហើយឥឡូវខ្ញុំសូមដាក់ 192.168.1.1 អូខេហើយត្រង់នេះគឺ subnet mask ហើយខាងក្រោមនេះគឺ default gateway គឺច្រកចេញទៅកាន់ internet default gateway ហ្នឹងហើយប៉ុន្តែដោយសារតែខ្ញុំអត់ប្រើ internet ទេអញ្ចឹងត្រង់នេះយើងអាច skip វាបានអូខេត្រង់នេះបើយើងមកមើលត្រង់នេះគឺគេដាក់ថា prefer DNS server អូខេត្រង់នេះគឺគេអនុញ្ញាតឲ្យយើងដាក់នៅ IP address របស់ server អូខេអញ្ចឹងយើងដាក់ដូចគ្នាដែរ 192.168.1.1 អូខេហើយmìnhក៏ដាក់ដូចគ្នាមែនអូខេដោយសារតែ DNS នេះគឺមុខងារវាបកប្រែពី domain name ទៅ IP address ដោយសារតែកុំព្យូទ័រយើងវាធ្វើការតែជាមួយនឹង number វាអត់ដឹងថា domain name ដូចជា youtube.com អីអាអត់វាអត់ដឹងថានឹងអីគេទេវាត្រូវការ DNS ដើម្បីបកប្រែពី domain name ទៅកាន់ IP address អូខេប៉ុន្តែត្រង់នេះបើសិនជាយើងចៃដន្យអីយើងដូរដាក់ថា 192.168.1.2 អញ្ចឹងវាច្បាស់ជា Vivo ហើយព្រោះត្រង់នេះចុច1ឯងអញ្ចឹងដើម្បីដោះស្រាយបញ្ហានឹងបានអញ្ចឹងយើងអាចសរសេរបែបនេះបានអូខេយើងអាចដាក់ថា 127.0.0.1 អូខេយើងដាក់បែបនេះបានន័យថាយើង point ទៅកាន់ខ្លួនឯងបានន័យថាទោះជាខាងលើនេះវាយើងបានដូរដាក់ថាចុច2ឬក៏ចុច3ឬក៏ចុច4ក៏ដោយបានន័យថាវា automatic point ទៅកាន់ IP address របស់ server ហ្នឹងអញ្ចឹងយើងអត់ភ័យខ្លាចថាមានបញ្ហាកាត់ឡើងទេអូខេឥឡូវខ្ញុំសូមដូរវាដាក់ចុច1វិញអូខេបន្ទាប់ពីយើងបានកំណត់ហើយយើងចុចពាក្យអូខេហើយ close អូខេឥឡូវយើងត្រូវដូរឈ្មោះកុំព្យូទ័ររបស់ server យើងនឹងដើម្បីដូរបានយើងមកមើល app មួយនៅក្បែរstart menu នេះគឺគេដាក់ថា server manager អូខេយើងបើកវាទៅឥឡូវខ្ញុំសូមដាក់វាធំបន្តិចអូខេបន្ទាប់មកយើងមកមើលត្រង់នេះគេដាក់ថា local server អូខេយើងចុចលើវាទៅបន្ទាប់មកត្រង់នេះគេដាក់ថា computer name អូខេហើយយើងចុចលើនេះទៅដើម្បីដូរឈ្មោះកុំព្យូទ័រ server យើងអូខេហើយចុចលើនេះមួយទៀត change អូខេឥឡូវយើងអាចដូរបានហើយឥឡូវខ្ញុំសូមដាក់ឈ្មោះវាដាក់ថា fish អូខេបន្ទាប់ហើយយើងយកពាក្យថាអូខេ
ត្រង់នេះគឺវាតម្រូវឲ្យយើង restart កុំព្យូទ័ររបស់យើងដើម្បី apply នៃការផ្លាស់ប្ដូរទាំងហ្នឹងអូខេ close អូខេយើង restart តាមសំណពរអូខេ control I insert ដើម្បី sign in password 1 2 3 A B C D O អូខេបន្ទាប់ពីយើងបានដាក់ IP address ជាលក្ខណៈ static ហើយនឹងបានដូរឈ្មោះ computer server យើងហើយឥឡូវយើងអាចធ្វើការតម្លើងនៅ Active Directory យើងបានហើយអូខេយើងអាចចុចលើនេះដាក់ថា add roles and feature ឬក៏យើងអាចចុចលើត្រង់នេះដាក់ថា manage and យកពាក្យមួយទៀតដាក់ថា add roles and feature គឺពីរហ្នឹងគឺដូចគ្នាទេអូខេអូខេដើម្បីធ្វើការដំឡើង Active Directory យើងត្រូវ select លើត្រង់នេះដាក់ថា server and roles ប៉ុន្តែយើង select លើវាអត់កើតទេអញ្ចឹងយើងត្រូវ select លើ server selection នេះសិនទើបអាច select លើវាបានអូខេយើង select លើវាសិនទៅអូខេបន្ទាប់មក select លើ server and roles អូខេ select បានហើយអូខេបន្ទាប់មកយើងត្រូវស្វែងរកពាក្យមួយដាក់ថា Active Directory Domain Services អូខេយើង select លើវាទៅដើម្បីធ្វើការដំឡើងនៅ Active Directory យើងហ្នឹងអូខេ select លើវាបន្ទាប់មកវាទាមទារឲ្យយើង add នៅ feature មួយចំនួនទៀតអូខេយើង add តាមសំណពរអូខេដោយសារតែ Active Directory យើងវាធ្វើការជាមួយនឹង domain name អូខេអញ្ចឹងយើងត្រូវការតម្លើងនៅ DNS មួយទៀតដើម្បីធ្វើការជាមួយនឹងdomain name នោះបានគឺមុខងារវាបកប្រែពី domain name ទៅជា IP address អូខេយើង take លើវាទៅដើម្បីធ្វើការដំឡើងអូខេ add feature អូខេបន្ទាប់មកដើម្បីឲ្យមានភាពលឿនគឺយើងអាចចុចត្រង់ពាក្យនេះដាក់ថា confirmation ចុចលើវាទៅអូខេបន្ទាប់មកយើងចុចពាក្យដាក់ថា install អូខេចុចលើវាទៅអូខេអ្នកទាំងអស់គ្នាឥឡូវ installation succeeded ហើយប៉ុន្តែវាតម្រូវឲ្យយើង promote this server to a domain controller អូខេវាទាមទារឲ្យយើង promote server ហ្នឹងទៅជា domain controller អូខេ domain controller ហ្នឹងគឺវាចង់ឲ្យយើង promote server ហ្នឹងទៅជា server មួយដែលមេគេអាចគ្រប់គ្រងលើ client ឬក៏ server ផ្សេងទៀតអូខេយើងចុចលើវាទៅអូខេបន្ទាប់ពីចុចលើវាហើយវានឹង pop up នៅ window នេះមកទាំង window ហ្នឹងមកអូខេខាងលើនេះគេដាក់ថា add a domain controller to an existing domain អូខេដោយសារតែយើងអត់មាន domain ពីមុនមកទេអញ្ចឹងយើងអត់អាចយក option ខាងលើនេះបានទេហើយ option ខាងក្រោមនេះគេដាក់ថា add a new domain to an existing forest អូខេដោយសារតែយើងអត់មាន forest ពីមុនមកទេអញ្ចឹងយើងយក option ខាងក្រោមគេនេះគឺ add a new forest អូខេចុចលើវាទៅអូខេអ្នកទាំងអស់គ្នាបើយើងមកមើលត្រង់នេះគេដាក់ថា root domain name អូខេត្រង់នេះបើសិនជាយើងមាន domain name យើងអាចដាក់បានអូខេប៉ុន្តែដោយសារតែខ្ញុំបានទិញអញ្ចឹងត្រង់នេះយើងអាចដាក់ឈ្មោះណាមួយបានខ្ញុំសូមដាក់ថា fish ហើយដាក់ថា .local អូខេ.local នេះបានន័យថាម៉េចគឺបានន័យថាបើសិនជាយើងដាក់វាទេបើសិនជា server យើងភ្ជាប់ទៅកាន់អ៊ីនធឺណិតទៀតនោះវានឹង search រក fish នេះគឺអីគេទៅវានឹង search រក OK អញ្ចឹងវាធ្វើឲ្យ server យើង slow អូខេអញ្ចឹងយើងត្រូវដាក់ .local អូខេបន្ទាប់មកយើងចុចពាក្យថា next
ok អ្នកទាំងអស់គ្នាត្រង់នេះគេដាក់ថា for this functional level អូខេត្រង់នេះគេចង់បានន័យថាបើសិនជាយើងមាន server version មិនលាយគ្នាឧទាហរណ៍ថា2008 2012ឬក៏2019វាមិនលាយគ្នាអញ្ចឹងយើងត្រូវទម្លាក់វាមកត្រឹម2008ដើម្បីឲ្យវាអាចធ្វើការជាមួយនឹង version ចាស់ៗបានអូខេហើយចំពោះខាងក្រោមនេះគេដាក់ថា domain functional level អូខេត្រង់នេះគឺការកំណត់feature របស់ domain controller យើងអូខេត្រង់នេះយើងអាចជ្រើសរើស version វាអាចស្មើនឹងខាងលើបានឬក៏ខ្ពស់ជាងខាងលើបានអូខេហើយចំពោះខាងក្រោមនេះគឺគេដាក់ថា type the directory services restore mode អូខេត្រង់នេះគេទាមទារឲ្យយើងដាក់នៅ password នៅពេលដែល server យើងវា error អីមួយយ៉ាងទៅយើងត្រូវការ password នឹងដើម្បីធ្វើការ restore វាឲ្យមកលក្ខណៈដូចដើមវិញអូខេហើយខ្ញុំសូមដាក់123 ASDF អូខេក្រោមនេះខ្ញុំសូមដាក់123ដូចខាងលើដែរ ASDF ថោអូខេចុចពាក្យថា next អូខេចុចពាក្យថា next ទៀតអូខេត្រង់នេះគេដាក់ថា the net BIOS domain name អូខេត្រង់នេះគឺសំដៅទៅលើឈ្មោះរបស់ server យើងឈ្មោះរបស់ machine server យើងអូខេត្រង់នេះគឺគេ suggest ឲ្យយើងដាក់ថា office 0អូខេយើងស្របអូខេ click next អូខេដល់ត្រង់នេះគឺកន្លែងដែលបន្ទុក database របស់ Active Directory យើងអូខេគឺជាលក្ខណៈ default គឺគេកំណត់មកបែបហ្នឹងគឺយើងអាចផ្លាស់ប្ដូរទៅដាក់ទីតាំងណាមួយបានអូខេតែខ្ញុំសូមរក្សានៅ default ដែរអូខេ click next អូខេចុចពីខាង next អូខេត្រង់នេះគឺវាទាមទារធ្វើការឆែកជាមួយសិនទៅអាចធ្វើការដំឡើងបានអូខេយើងចាំវាបន្តិចទៅអូខេអូខេឥឡូវយើងអាចធ្វើការដំឡើងវាបានហើយអូខេយើងចុចពាក្យថា install ចុច restart លើហើយអូខេដោយសារតែយើងបានធ្វើការ install នៅ Active Directory អូខេ restart ហើយដែលយើងបានអប្លាយមិញហ្នឹងអូខេចំពោះវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចជួយចុច like អូខេខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតបាយ